ជំរាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានVOD មេតិការព័ត៌មានសំខាន់សម្រាប់ថ្ងៃច័ន្ទទី30ខែមករាឆ្នាំ2017នេះរួមមានសង្គមស៊ីវិលអំពាវនាវតុលាការទម្លាក់ចោលការបង្គាប់ឲ្យសកម្មជនបរិស្ថានបងប្រាក់100លានរៀលសមាជិកប្រសិទ្ធភាប្រទេសអូស្ត្រាលីរិះគន់ខ្លាំងៗចំពោះការដំឡើងឋានៈដល់អង្គរអ្នកទៀតដែលវាយដំណាងរាជ រួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកស្ដាប់ជាបន្តបន្តយើងខ្ញុំសូមជូនព័ត៌មានពិស្ដាអង្គការសង្គមស៊ីវិលចំនួន48អំពាវនាវឲ្យសាលាឧទ្ធរបដិសេធសេចក្តីសម្រេចរបស់តុលាការខេត្តកោះកុងដែលបង្គាប់ឲ្យសកម្មជនបរិស្ថានបង់ប្រាក់ទៅក្រុមហ៊ុនបូមខ្សាច់ចំនួន100លានរៀល ការពីនេះធ្វើឡើងមុនពេលដែលសាលាឧទ្ធរនិងបើកសវនកម្មពាក់ព័ន្ធករណីនេះនៅថ្ងៃស្អែកកាលពីថ្ងៃទី17ខែសីហាឆ្នាំ2005តុលាការខេត្តកោះកុងបានចោទប្រកាន់សកម្មជនបរិស្ថាន3រូបមានលោកសាន់ម៉ាឡាលោកត្រីសូវិគីនិងលោកស៊ីមសំណាងពីបទគម្រាមកំហែងថានឹងធ្វើឲ្យខូចខាតដែលភ្ជាប់នឹងបទបញ្ជាអ្វីមួយតុលាការបានបង្គាប់ឲ្យសកម្មជនបរិស្ថានទាំងនោះបង់ប្រាក់ពីនៃ2លានរៀលចូលរដ្ឋនិងបង្គាប់ឲ្យសងការខូចខាតទៅក
ដែលបានចេញនៅថ្ងៃទី29ខែមករានៅថាការសម្រេចរបស់សាលាការខេត្តកោះកុងមិនត្រឹមត្រូវខណៈដែលសកម្មជនទាំងនោះមិនបានធ្វើឲ្យខូចខាទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនដោយការចោទប្រកាន់ឡើយ កាលពីថ្ងៃទី17ខែសីហាឆ្នាំ2005សកម្មជនបរិស្ថានទាំង3រូបនេះត្រូវតុលាការខេត្តកោះកុងឃុំខ្លួនអរិយៈពេល10ខែដោយចោទប្រកាន់ពីបទគំរាមកំហែងធ្វើឲ្យខូចខាតតែភ្ជាប់នឹងបញ្ជីអ្វីមួយចំណែកលោកអាឡិចដែលសកម្មក្នុងការការពារបរិស្ថាននោះត្រូវបានបណ្ដឹងចេញពីកម្ពុជាបន្ទាប់ពីលោកបានចូលរួមយ៉ាងសកម្មប្រឆាំងនឹងការធ្វើទំនុកវារីអគ្គិសនីតំបន់អរ៉ៃនិងការបងខ្សាច់នៅខេត្តកោះកុង លោកនាយរដ្ឋមន្ត្រីសមាជិកព្រឹទ្ធសភាម្នាក់ប្រចាំនៅរដ្ឋវីកតូរីយ៉ាប្រទេសអូស្ត្រាលីបានរិះគន់ចំពោះការដំឡើងឋានៈដល់អង្គរដ្ឋមន្ត្រីរបស់លោកហ៊ុនសែនដែលបានព្រួតវាយដំណាងរាជគណៈបកប្រឆាំងថាជាទង្វើដែលរិះឆានអ្នកនាំពាក្យបកកណ្ដាលថាការលើកឡើងនេះមិនអាចទទួលយកបានទេក្នុងនាមសមាជិកសភារូបនេះជាខ្មែរដែរនោះចំណែកអ្នកវិភាគថាការដំឡើងឋានៈដល់បុរសវាយដំណាងរាជនោះ ថានឹងធ្វើឲ្យពលរដ្ឋអស់ជំនឿលើការដឹកនាំប្រទេសរបស់លោកហ៊ុនសែនរៀបការបន្តដោយពេជ្រចម្រុងសមាជិកព្រឹទ្ធសភាប្រចាំនៅរដ្ឋវីកតូរីយ៉ាប្រទេសអូស្ត្រាលីបានរិះគន់ការដំឡើងឋានៈដល់អង្គរដ្ឋមន្ត្រីរបស់លោកហ៊ុនសែនដែលបានព្រួតវាយដំណាងរាជគណៈបកប្រឆាំងថាជាទង្វើដែលរិះឆានលោកហុងលឹមតំណាងរាជខ្មែរអូស្ត្រាលីប្រចាំនៅរដ្ឋវីកតូរីយ៉ាបានរិះគន់ខ្លាំងៗចំពោះរដ្ឋាភិបាលកម្ពុជាដ
ដោយសារតែលោកសំរងស៊ីបានប្រើអំណាចដើម្បីចាប់ខ្លួនអ្នកប្រឆាំងពីបទបរិហាកេនិងថាបានរុករឿងអាស្រូវផ្លូវភេទលើគណបកប្រឆាំងដោយពុំសមហេតុផលនេះដោយយកតាមវីដេអូបង្ហោះលើ Facebook របស់លោកសំរងស៊ីកាលពីថ្ងៃទី26ប្រាំបួនមករាម្សិលមិញនយោបាយគឺមានការជជែកតវ៉ាទាមទារពន្យល់ពីគោលជំហរនយោបាយផ្សេងៗគ្នាហើយបើតើការងារនេះខុសពីអញអូហើយបោះហាកេអញចាប់ដាក់គុកទីអញមិនលៀនដុល្លារ ที่อันมาไพ่เมืองเดล่าให้ประโยชน์มาเลี้ยงเดล่าอาชีพมาจะฮุกมาไม่บักเคเวนหรืออันนั้นได้ช่วยอันนั้นออกไอเดียอาชีพฮุกได้อันนั้นร้อยแล้วบรรดาสัตว์ที่มันตันไปกำลังเรียนอันนี้คือท่าที่เกิดเมืองแต่เราบ่มได้ช้านี่คือเดาฮันดูมอง เป็นคู่หายไปมันใจน้องเปียกนะปะประชิดจนการผู้ชี้โลกซับไอซานบางเอวีโอดิดังในทางจันทิฐาการเลือกหลังรบบอลโลกห้องลิมชี้ซึ่งบรรจัยมติปนตายโลกท้าบอลโลกห้องลิมเพียงดีคนขมายครุนไอ้ท่าชี้ได้ระชานุโลกท้าโลกห้องลิมก็มันเข้าคณีปีได้ระชานได้น้องการเลือกหลังรบบอลทำงานเรียกเป็นการเลือกหลังก่อนชี้ซึ่งบรรจัยมติรบบอลก่อนเตะก่อนบรรจัยมติในก่อนไปทำลายเตรียมจุ่มพวกยึดครุนไอ้ไงบอลโดยตำนานเรียก
ហើយវាយតម្លៃខ្មែរថាជាតិដេរឆានហ្នឹងវាមានអគតនឹងជាតិដេរឆានដែរបើតាមពលិជ្ជក្រិតការពីខែវិជ្ជការឆ្នាំ2016ដែលទើបចេញផ្សាយការពីពេលថ្មីៗនេះឲ្យដឹងថាលោកឆៃសរិទ្ធត្រូវបានតម្លើងឋានៈពីវរៈសណៃឯងទៅជាឧត្តមសណៃត្រីខណៈតុលាការកាត់ទោសបួនឆ្នាំប៉ុន្តែសម្រាប់ជួចទោសបីឆ្នាំក្រោយជាប់ពន្ធនាគារបានមួយឆ្នាំប៉ុន្តែនៅក្នុងពលិជ្ជក្រិតមិនបានបញ្ជាក់មូលហេតុថាតើលោកឆៃសរិទ្ធ បានសាងស្នាដៃអ្វីខ្លះទើបរដ្ឋាភិបាលសម្រេចដំឡើងឋានន្តរៈសាក់ឡើយ VOD ដំណើរឋានៈដែលផ្ដល់ជូនដល់ជនដែលក្រុមប្រពន្ធផងការជាតាភិណៈហ្នឹងគឺជាគំរូអក្រក់មួយហើយដល់ឲ្យមហាជនពីមើលឃើញអំពីចំណុចខ្សោយនៅក្នុងការដឹកនាំដឹកនាំជួរកងឡើងដល់នោះ កាលពីថ្ងៃទី26/6តុលាឆ្នាំ2015មានមនុស្សមួយក្រុមដែលត្រូវគេស្គាល់ថាមានខ្លះជាអង្គរៈផ្ទាល់របស់លោកហ៊ុនសែនចំនួន3នាក់គឺលោកសុតវណ្ណីលោកម៉ៅហឿននិងលោកឆៃសរិទ្ធបានចេញមុខសារភាពថាពួកគេបានព្រួតគ្នាវាយតំណែងនេះគណៈបកសង្គ្រោះជាតិ២រូបគឺលោកកុងសភានិងលោកញយចម្រើនបន្ទាប់ពីត្រូវបានតុលាការដោះលែងលោកសុតវណ្ណីនិងលោកម៉ៅហឿន ត្រូវបានលោកហ៊ុនសែនដំឡើងឋានន្តរៈសក្តិពីថ្នាក់វរៈសណីតោទៅវរៈសណីឯកខ្ញុំពេជ្រចម្រុង VOD ភ្នំពេញបាយការណ៍នគរបាលជាតិកម្ពុជាបានបង្ហាញថាមនុស្សស្លាប់សរុប 32 នាក់ក្នុងរយៈពេល 3 ថ្ងៃនៃពិធីបុណ្យចូលឆ្នាំចិន2017នេះ របាយការណ៍នគរបាលជាតិកម្ពុជាចុះផ្សាយលើ website អគ្គស្នងការនគរបាលជាតិ កាលពីល្ងាចថ្ងៃទី 29មករា 2017 ឲ្យដឹងថារយៈពេល 3 ថ្ងៃក្នុងថ្ងៃសែនចូលឆ្នាំចិនគ្រោះថ្នាក់ចរាចរណ៍បានកើតឡើងចំនួន 60 លើកបណ្ដាលឲ្យមនុស្សស្លាប់ចំនួន 32 នាក់រងរបួសសរុបចំនួន 97 នាក់ក្នុងនោះរបួសធ្ងន់ 69 នាក់និងរបួសស្រាល 28 នាក់បើតាមអគ្គស្នងការនគរបាលជាតិមូលហេតុដែលបណ្ដាលឲ្យមានអ្នកស្លាប់ក្នុងករណីគ្រោះថ្នាក់ចរាចរណ៍រួមមាន ការបើកបរលើសល្បឿនកំណត់ការប្រជែងគ្នាការស្រវឹងនិងការមិនគោរពសិទ្ធគ្នាជាដើមលោកនាយរដ្ឋាភិបាលបានដាក់ឲ្យប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាថ្មីឲ្យម្ចាស់រថយន្តទាំងអស់អាចចុះបញ្ជីនិងប្រើសេវាបំពេញលក្ខខណ្ឌតាមផ្លូវច្បាប់មួយចំនួនទៀតតាមប្រព័ន្ធអនឡាញដើម្បីបង្កភាពងាយស្រួលការងារបានឆាប់រហ័សនិងបន្ថយអំពើពុករលួយ នៅលើទំព័រ Facebook របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃនេះបានសរសេរថាការចុះបញ្ជីរថយន្តរួមទាំងការងារមួយចំនួនទៀតដូចជាការត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានជំនិះការផ្ដល់ប័ណ្ណបើកបរយានយន្តនិងកម្មវិធីយល់ដឹងពីទ្រឹស្ដីនៃការបើកបរគឺអាចយកកម្មវិធីតាមប្រព័ន្ធអនឡាញបាន ក្នុង Facebook លោកនាយករដ្ឋមន្ត្រីបានឲ្យដឹងទៀតថាគោលបំណងនៃការបង្កើតប្រព័ន្ធនេះឡើងគឺដើម្បីសម្រួលដល់ការចុះបញ្ជីយានយន្តត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានជំនិះចុះឈ្មោះប្រឡងប័ណ្ណបើកបរនិងផ្ដល់ប័ណ្ណបើកបរតាមរយៈការធ្វើទំនើបកម្មប្រព័ន្ធចុះបញ្ជីដោយកាត់បន្ថយនីតិវិធីរដ្ឋបាលផ្ដល់សេវាងាយស្រួលនិងឆាប់រហ័សព្រមទាំងលុបបំបាត់ការចំណាយក្រៅផ្លូវការប្រកបដោយប្រសិទ្ធភាពដំណើរភាពការជឿជាក់និងទំនុកច
ngày nay bơm ta chấm được chun bồn miền ăn trái chiết bồn miền ăn trái chiết chập làm chín pi protein miền mà mê thề vi chín nẹp đào bậc sa phnai phơi chập đào cana bạ sầm bồn chiết đam bay lệ thị bơ chiết thập tài chiết cana bạ cana nai nư miền mà trời ban khi tơ co bánh sầm lấp cà pi mà sơn bình nư pro liên yên ho mua cẩn lành nư nông rót thề ni yong cồn chiết ti cẩn lành đam miền manu nư cọ còn hai ca nay ca bánh pro ha một trái chôn phù rót thập tài bani เพื่อเอาเมียนกาโปรยบารมแท้อาจนั่งเมียนอำเภอหึงซาในขนงรถที่นี่เศรษฐกิจมียันมามวยนี่นั่งกำลังหลังเวงตามการจบสายระบบตีเนียงเอียซาปรมียนรอยเตอร์บ้านในดังแท้กลายให้การในการบังประหาเพลียมเพลียมหนุ่มสมัติเกิดบ้านคอร์ดคลุนมันกำเพลิงมาเนี่ยปนแต่เนื้อมันตอนดังแท้ตาเนี่ยหนาเนื้อปีกลอยในการบัญชีเอาบังสำหรับนี่ในหลายตีบ่ตู้จีสมัติเกิดพิจิยม สะสวกมันกำเพลิงนูยังนากอดอยก่อนเนื้อตายมันตัวตัวบานปอร์มิเอนิได้เมทีวีได้เตรียมบานคิดตะโกบันสำหรับนูชมูกูนีอายุ60ปีนั่นจีเนะปรึกษาเพลย์ฉบับดอลกระนาปะกันนำนายเนื้อมียันมา
Hai lục có chi nét căn sasana Islam, đại lịch lô nơi khnông protein nít phòng đại. Hai ca này ca banh xâm lập nít ca lãng thật nơi khnông ông lông phê nơi thiếp tan tăng ca lãng. Rô viên nét căn sasana Islam, nâng nét căn sasana phê phụt. Hai xâm mắt tất cách rô bó mi dân mà, công phung tại ba ca banh bóng trạm, từ lưu krom nét căn sasana Islam, nơi phiết hành trường. ព័ត៌មានអន្តរជាតិមួយទៀតពាក់ព័ន្ធទៅនឹងទំនាក់ទំនងសេដ្ឋកិច្ចរបស់អង់គ្លេសនិងប្រទេសថៃអង់គ្លេសនិងថៃបានចុះកិច្ចព្រមព្រៀងពង្រីកទំហំពាណិជ្ជកម្មទ្វេភាគីនិងបង្កើតគណៈកម្មការចម្រុះនៃប្រទេសទាំងពីរដោយផ្ដោតសំខាន់ទៅលើការងារសេដ្ឋកិច្ចឧបនាយករដ្ឋមន្ត្រីថៃលោកសំខិតចាទូស្គ្រីបភីតាបានជួបជាមួយលោកអាឡុកសាម៉ាជារដ្ឋមន្ត្រីពាណិជ្ជកម្មរបស់អង់គ្លេស ในขนงกิจประชุมเศรษฐกิจอาเซียนแปซิฟิกปีมิสันมิงพิจิตรังปีบานเลือกลางปีกาบังการระเบิดนึ่งตุ่มหุ่มในกาปีนิยุกนี้ประตามซาปอร์เมียนบางเกาะปอร์บอไทยลูกซอมขิดคลั่งแท้กิจโปร่งเปลี่ยนนี่นึ่งเฟื่อเอาโปรตีนตั้งปีตัวตัวบานพอจำนวนโดยขณีลูกท่ากลางปีกาปงเริงตุ่มเนตตุ่มนงเศรษฐกิจจีมวยไทยอังเล่นึ่งปงริจตุ่มเนตตุ่มนงเศรษฐกิจจีมวยบรรดาโปรตีนมวยจำนวนติด ในดอมบอนอาเซียนผ่องได้ไทยนังอังเล่เมียนตมเนตตมนงเศรษฐกิจกาปีชนะมุนตมหุมตึกประพรำกบีแปดสปรมวยปอนเลียนดอลลาร์อเมริกได้จำนวนนี้และโจพรำปีกบีพรำบุญพิโรยบาเปรียบเทียบตนึงชนะปีปอนดอกพรำตมหุมในการนอมเจงระบบไทยตะการโปรตีอังเล่เมียนตมหุมใบกบีแปดสปรมปอนเลียนดอลลาร์ตามการจบสายระบบบางกอกปอบ้านในดังแถโปรตีไทย ត្រូវបានគេចាត់ទុកជាដៃគូពាណិជ្ជកម្មលំដាប់លេខ19ធំបំផុតលើពិភពលោកនិងលំដាប់លេខ2ជាដៃគូពាណិជ្ជកម្មនៅបណ្ដាប្រទេសសហគមន៍អឺរ៉ុបចំណែកព័ត៌មានអន្តរជាតិចុងក្រោយពាក់ព័ន្ធទៅនឹងចលនាតវ៉ាប្រឆាំងទៅនឹងគោលនយោបាយរបស់ប្រធានាធិបតីថ្មីរបស់សហរដ្ឋអាមេរិកមនុស្សរាប់ពាន់នាក់បន្តការតវ៉ាប្រឆាំងគោលនយោបាយរបស់លោកដូណាល់ត្រាំដល់ថ្ងៃទី 2 ចំពោះគោលនយោបាយដែលហាមប្រជាពលរដ្ឋមកពីប្រទេសកាន់សាសនាអ៊ីស្លាមចំនួន7មិនឲ្យចូលសហរដ្ឋអាមេរិកដោយហេតុផលថាដើម្បីការពារសន្តិសុខសណ្ដាប់ធ្នាប់នៅក្នុងដែនដីអាមេរិកសារព័ត៌មានឆាណែល USA ចុះផ្សាយថាមនុស្សជាច្រើនពាន់នាក់បានបន្តប្រមូលផ្ដុំនៅថ្ងៃច័ន្ទនេះនៅក្នុងញូវយ៉កបេតធេរីផាកហើយពួកគេបានលើកនិមិត្តសញ្ញាផ្សេងៗដែលបង្ហាញអំពីសន្តិភាពហើយពួកគេ เตรียมตีออยอเมริกกอมโตรพอดอสดอลจุนผีคลุนแตงนี้คือจิกาตอวาบนแทมตีดขณะใดเนตตอวาในยูสตันได้บ้านกำหนดไงในกาตอวาในตูแตงโปรตีในตามรถมวยจำนวนโดยเชียโลอันเจเลสอัตลองตาหนึ่งเดนเวอร์จีดามการปิดไงศกลูกตรามบ้านโจฮัตเลคฮาจิงเป็นเจียเอาชัวการเฟอร์มนาปีโปรตีจำนวนพรำปีคือชัวระยะเปล មួយរយមកភ័យថ្ងៃដែលប្រទេសទាំងនោះរួមមានប្រទេសស៊ីរីអ៊ីរ៉ង់អ៊ីរ៉ាក់លីប៊ីសូម៉ាលីស៊ូដង់និងប្រទេសយេម៉ែនលោកនាងស្ដាប់ជាទីគោរពកម្មវិធីព័ត៌មានថ្ងៃត្រង់ VOD ដែលបានផ្សាយជូនស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះសូមរងចាំស្ដាប់កម្មវិធីព័ត៌មាននេះនៅពេលល្ងាច ម្ដងទៀតហើយយើងមានព័ត៌មានខ្លីផ្សាយជូនរៀងរាល់ម៉ោងសម្រាប់ពេលនេះខ្ញុំបាទហួតវុធីលោកអានសុខឿនអ្នកកម្មសិនសាយនិងសហការីទាំងអស់សូមអរគុណសូមជម្រាបលា